នាំមកជូនដល់ឈឺរយសាច់ដុំប្រើនីអូទិកាបំបាទអរគុណប្រិយមិត្តរទស្សនជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទគឺសម្ដែងការវ្អសាតទៅដល់លីណេម៉ាស៊ីបាទគឺទទួលបានពានរង្វាន់ជាកីឡាករល្អរបស់ពិភពលោកឬគេហៅថា FIFA Player of the Year បន្តទៀតហើយបន្តពីកីឡាករអាសង់ទីននោះនេះទទួលបានសម្ដែងគ្រប់តបាទគឺលើបាទគឺកីឡាករបាទគឺខ្រេមប ෙන් សេម៉ានិងកីឡាករម្នាក់ទៀតបាទគឺរបស់ បាទគឺក្រុមប៉ារីសសាំងហ្សឺម៉ែននោះបាទគឺកីឡាករបាទគឺខេលៀនអេមប៉េអញ្ចឹងផ្នែកឯកតជនបាទគេថាម្នាក់នោះបាទគេថាមេស៊ីជា best man player ហើយផ្នែកនារីបានទៅលើបាទគឺអាឡិចសាប៉ូឡតាកីឡាករនារីអ៊ុយក្រែនបាទជាកីឡាករនារីល្អហើយគ្រូល្អបានទៅលើលីអូណែលបាទគឺស្កូឡូនីនឹងហើយអអាងទីនហើយគ្រូនារីល្អបានទៅលើសារីណាវិកម៉ែនបាទគឺកីឡាករនារីអសរ័យទៅគ្រូ ដឹកន uh, ា uh, vớt, hai, uh, loo, ំក្រ uh, ុមកីឡាករនីអង់គ្លេសហើយអ្នកចាំទីល្អបានទៅម៉ាទីណេសរបស់អាស្តុនវីឡានឹងឯងហើយបាទគឺអ្នកចាំទីនារីបានទៅលឺម៉ារីបាទគឺដែលលេងឲ្យក្រុមមេនយូក្នុងក្រុមជំនឿជាតិអង់គ្លេសចំណែកបាពានរង្វាន់ពូកាអវ៉ ার্ড បានទៅលឺបាទគឺម៉ាស៊ីនអាឡេសគីបាទហើយក្រុមដែលល្អពីហ្វេនហ្វេនល្អជាងគេគឺបានទៅលឺអាសង់ទីនទាំងហ្នឹងហើយបាទគឺជំនឿជាតិក្រុមសង់ទីន ហើយ fair play world ប yep. ាន <tele> ទ <-tele> ៅលើប voilà. ាទ <tele> គឺលូកាប <tele> <tele> <In> ាទរបស់ក្រុមវ៉ូសប so, <tele> ុកហើយ11នាក uh ់ប <beautifully> ាទ11នាក់របស់ពិភពលោកផ្នែកបារោះមានអ្នកចាំទីតេបូកូតัวរបស់រៀមម៉ាឌ្រីតចឹងទៅហើយមានខ្សែការពារហាគាមីបាទចៅខនសាឡារបស់បាយ៉នមនិកប៉ូទុគាល់វីហ្គែលវ៉ាន់ដាយរបស់លីវើភូជាដើមហើយខ្សែបំរើមានដោយជាខេវិនឌឺប្រ៊ូនីរបស់ម៉ែនឆេស្ទ័រស៊ីធីលូកាមូត្រីករបស់រៀមម៉ាឌ្រីត បាហៃកាស៊ីមេរ៉ូមានតែមួយហ្នឹងមេនយូមានតែមួយហ្នឹងគាត់បាទខ្ញុំចង់រំលឹកគាត់ដែរបាទគឺអញ្ចឹងគឺមានបោះឆ្នោតជូនច្រើនបាទគឺប្រភេទបាទគឺទៀតបាទគឺសម្រាប់បាទគឺផ្នែកនារីក៏ចឹងដែរ11អ្នកអញ្ចឹងទៅមានតាំងពីអ្នកចាំទីកាពីអញ្ចឹងទៅរហូតដល់ម្ដងអរគុណយើងឆ្លងទៅព័ត៌មានមួយទៀតបាទតកតងនឹងលោកគ្រូរបស់អាសង់ទីនដែលគាត់នាំអស់អាសង់ទីនឈ្នះជើងឯកពិភពលោកឆ្នាំ2022ផង បាទគឺឆ្នះពានរង្វាន់គូប៉ាអាមេរិកាផងបាទគឺលោកលីអូណែលស្កូឡូនីបាទគឺបានពន្យាកិច្ចសន្យាដឹកនាំក្រុមជម្រើសជាតិអសង្ទិនបាទគឺដល់ឆ្នាំ2026ហើយបាទគាត់ខ្លាំងមែនទែនហើយគាត់ទឹកមានវ័យបាទគឺ44ឆ្នាំតែប៉ុណ្ណោះបាទគឺឥឡូវនេះគាត់នឹងដឹកនាំក្រុមជម្រើសជាតិអសង្ទិនទៅ World Cup 2026ដែលសហរដ្ឋអាមេរិកមិចស៊ីកូនិងប្រទេសកាណាដាធ្វើជាម្ចាស់ផ្ទះ ជាងស uh, <ım999> like ំដ <único Liberty Overwatch throat> ែងការអបអសាតផងទៅដល់លោក Bali Jones Colony Colony បាទគឺដឹកនាំបន្តទៀតដល់ឡាយក្រុមបាល់ទាត់ប្រទេសកូរ៉េខាងត្បូងបាទក៏មានតែងតាំងតាងអតីតខ្សែប្រយុទ្ធល្បីរបស់ Spurs បាទគឺលោក Joey Chan Kleinman បាទគឺឲ្យដឹកនាំហើយបាទគឺដល់ឆ្នាំ2026បាទទៅ Mexico ទៅអាមេរិកនិងទៅ Canada ដែរអតីតខ្សែប្រយុទ្ធ Spurs ដែលមានវ័យ58ឆ្នាំរូបនេះ បាទលោកក៏ធ្លាប់ដឹកនាំក្រុមអាឡម៉ង់ធ្លាប់ដឹកនាំក្រុមបាទគឺសហរដ្ឋអាមេរិកហើយគាត់មានតំណាងល្អជាមួយនឹងស៊ុននេះខ្លាំងណាស់ណាបាទគឺលោក ক্লিন ស្មារនេះឥឡូវគាត់ដឹកនាំបន្តទៀតហើយហើយបាទគឺលោកធ្លាប់ដឹកនាំក្រុមហាហ្ថាវាក់លីងដែរបានតែ10សប្តាហ៍ទេនៅក្នុងក្របខ័ណ្ឌបាទគឺប៊ូដេលីកាហើយក្រុមបាទគឺកូរ៉េខាងត្បូងនេះធ្លាប់អាចទៅទៅ World Cup ធ្លាប់ជួលគ្រូល្បីល្បីដែរដូចជាលោក Go Tiddin បាទការពីវើកខាប់2002នៅកូរ៉េខាងត្បូងរបស់ជប៉ុនហើយដល់ពេលទៅកាតានេះគាត់ជួលោកប៉ាអូឡូបិនតូបាទគឺជលជាតិប៉ូទុយហ្គាល់បាទដឹកនាំឥឡូវនេះលោកឃ្លិនស្មန်ខ្សែប្រយុទ្ធនឹងដឹកនាំកូរ៉េខាងត្បូងបាទគឺជួបជាមួយនឹងកូឡុំប៊ីនៅថ្ងៃទី24ខែមីនាហើយត្រូវជួបជាមួយនឹងអ៊ុយរេហ្គាយនៅថ្ងៃទី28ខែមីនាឆ្នាំ2023ក្នុងការប្រកួតកម្ដៅសាច់ដុំផងដែរ យើងមើលពីក្រៅបន្ទប់ផ្លាស់សំលៀកបំពាក់បន្តិចបាទតាក់តងលោកតាលិចហ្វូកសនបាទគេហៅថាគាត់បាចូលរួមអបអសាតនេះជាមួយនឹងលោកអេរីតែនហេកឆ្លៀតពេលបាទគឺគេលួចថតបានเนาะបាទគណៈពេលបាទគឺមេនយូទទួលបានពានរង្វាន់បាទគឺជាលើកដំបូងក្នុងរយៈពេល6ឆ្នាំបាទគឺលីកខាប់បន្ទាប់ពីឈ្នះញូកាសើយូណៃធីត2-0 ឥឡូវយើងអាចនិយាយបានថា menu អាចទទួលបានពាន4ក្នុងរដូវកាលក៏ថាបានដែរឥឡូវនេះយើងរាប់ថាហោះ Carabao Cup នេះបានមួយហើយ Premier League ក៏អត់បានអស់ឱកាសឯគាត់អាចប្រជែងបានទៀតទោះបីគាត់តាមពីក្រោយ Arsenal 5ពិន្ទុក៏ដោយហើយមួយទៀតគឺពានរង្វាន់ FA Cup ក៏នៅដែរត្រូវជួបជាមួយនៅ West Ham United ហើយពានរង្វាន់មួយទៀតគឺ UEFA Europa League បាទក៏ត្រូវបាទគឺ អឺបច្ចែងយកណែបាទគឺសម្រាប់គាត់ត្រូវជួបជាមួយនៅរៀបឺទ ಿಸ್ បាទនៅក្នុងបាទគឺក្រុមមកពីប្រទេសបាទគឺអេស្ប៉ាញចឹងសម្ដែងកាបអូសាតូផងដែរសម្រាប់ menu យើងមើលទៅសម័យ menu មានតែលោកកាអាលិចទេបាទគឺគាត់ដឹកនាំតាំងពី86ដល់2013បាទគឺ26ឆ្នាំឈ្នះជើងអាយ38កម្ពុជារួមមានដោយជាព្រីមលីក13ដង FA Cup បាទគឺ প্রিম លីក13ដងឆេមពียนលីកបាទ2ដង FA Cup 5ដងលីក Cup 4ដងអីចឹងទៅដល់លោកបាទគឺលូអ៊ីវ៉ាហាល់មកដឹកនាំបាទគឺបាន FA Cup 1ប៉ុន្តែអ្នកដែលបានចុងក្រោយគេគឺលោកចូសេមេរីញ៉ូបានលីក Cup 1ហ្នឹងហើយ UEFA Europa League ចាប់តាំងពី2016 2017មកមកដល់ពេលនេះអត់បានបានពៀនទេបាទគឺទៅតែបាទគឺលោករីតិនហែកហ្នឹងបាទគឺអញ្ចឹង ហើយពីនបាទគឺលីខាប់នេះមានអាយុ63ឆ្នាំហើយពីននេះបាទគឺក្រុមដែលបានច្បាស់ជាងគេមានតែលីវើពូលទេ9ដង Manchester City បានតែ8ដងទេ Aston Villa 5ដងជាមួយនឹង Chelsea Man U 5ដងដែរហើយឥឡូវហ្នឹងนาะបាទហើយមាន Spurs នឹង Forest 4ដងអីចឹងទៅហ្នឹងក្រុមដែលល្បីល្បីជាងឆ្ងាញ់ រ៉ូណាល់ដូហើយនិងកូនប្រុសរបស់គឺបានថតរូបភាពអនុស្សាវរីយ៍ជាមួយនឹងលេជិនបុកស៊ីងបាទអ្នកប្រដាល់គឺម៉ៃថៃសាននេះបាទគឺនៅប្រទេសអរ៉ាប់អ៊ីសាឌិតគណៈពេលលោកមិនលើកមកមើលការប្រកួតរវាងកីឡាករបាទគឺម៉ៃកីឡាករបាទគឺប្រកួតបាទគឺធូមីបាហ្វូរីបាទគឺបានយកឈ្នះកីឡាករបាទចែកពូលបាទនៅក្នុងការប្រកួតនេះតែម្ដងហើយបរោះវ័យបាទ38ឆ្នាំនេះបាទគឺធ្វើបានហេត្រីកបាទជាលើកទី2នៅប្រទេសអរ៉ាប់អ៊ីសាឌិត នឹងជា hattrick លើកទីបាទគឺ62ដងនៅក្នុងអាជីពរបស់គាត់ផងដែរបន្តពីសុទ្ធបានបាទគឺ506គ្រាប់បាទគឺក្នុងលីកដូចជា Sporting បាទ Man U បាទគឺ Real Madrid Juventos ឥឡូវនេះបាទគឺទៅប្រទេសអរ៉ាប់អិស៉ាដីទៀតបាទល្អមែនតែនអរគុណគេបានគាត់សង្កត់ថាលីអូណែលម៉ាស៊ីបាទគឺសុទ្ធបានមួយគ្រាប់ដែរបាទគឺក្នុងគ្រាប់ដែលឈ្នះបាទគឺ អូឡ িম ពិកម៉ាក់ស៊ី3ទល់នឹង0នោះបាទគឺជាគ្រាប់បាល់ទី700គ្រាប់របស់មេស៊ីហាយបាទប្រធានក្រុមអសាង្គទីនេះคล้ายជាកីឡាករទី2បន្ទាប់ពីរ៉ុនដូដែលសុទ្ធបានចារនៅលីកកម្ពូលហើយតារា World Cup ឆ្នាំ2000បាទគឺ22រូបនេះបាទគឺគេសុទ្ធបាទគឺបាន28គ្រាប់ឲ្យប៉ារីសបាទចាប់តាំងពីផ្លាស់ចេញពីក្រុមបាសេឡូណាទៅបាទខែធ្នូ2022 Messi សុតបាន272គ្រាប់ឲ្យបាសា778ប្រកួតចាប់តាំងពីផ្លាស់ពីអាសង់ទីនមកកាន់អេស្ប៉ាញអាយុ13ឆ្នាំមកម្លេះកីឡាកររូបនេះជោគជ័យខ្លាំងណាស់ឥឡូវមានវ័យ35ឆ្នាំហើយបាទឈ្នះពានរង្វាន់បូលុនដូ7ដងឥឡូវនេះជាឆ្នាំបាទឈ្នះ FIFA ទៀតហើយបាទ FIFA Player of the Year ហើយឈ្នះជើងឯកបន្តិចជើង35កម្មវិធីទេជាមួយនឹងបាសេឡូណាហើយសុតបញ្ចូលទិញ93 8គ្រាប់ជាមួយនឹងក្រុមអាសង់ទីន អគុណបន្ទាប់ពីក្រុម menu បាទគឺទទួលបានពានរង្វាន់បាទគឺជើងឯកាលបាល់ខាប់រួចមកបាទគឺដេវីតដេហ្គាអបាទគឺបង្ហាញនេះបាទគឺ181បាទគឺប្រកួតនេះ클린시តអត់ឲ្យចោលហ្មងអឺមិនធម្មតាទេកីឡាករនោះនេះបាទ클린시តជាលើកទី181ដងបាទគឺនៅពេលដែល Manchester United យកឈ្នះ Newcastle នឹងអត់មានណាសុទ្ធចូលទៀតចូលគាត់ទៀតអញ្ចឹងគាត់ចាប់តាំងពីគាត់មកលេងមក Manchester មកគឺគាត់ Clinshit បានបាទគឺអឺ181ប្រកួតហើយហើយក្នុងនោះបាទគាត់លេងបានជាង400ប្រកួតសម្រាប់អ្នកចំទីបាទគឺអឺរូបនេះហើយមានតម្លៃពលកម្មថ្លៃជាងគេហ្មងនៅក្នុងក្រុម Manchester United 37,5000ផោននៅក្នុងមួយអាទិត្យបាទគឺថ្លៃមែនទែនដលែក David Moy ដែលមានវ័យ74ឆ្នាំទៅហើយគាត់ថា គាត់រីករាយគឺនឹងលទ្ធផលមិនធ្លាប់មានខណៈពេលវេសាមយូណៃធីតបាទលោកបានបាទគឺយកឈ្នះបាទគឺគូប្រជែង Foray ហើយជាពិសេស Daniel Ing បាទគឺដែលសុតបានមួយគ្រាប់ក្នុងចំណោមគ្រាប់ទាំង4បាទធ្វើឲ្យគាត់សบายចិត្តមែនតើបាទគាត់រីករាយនឹងលទ្ធផលនេះណាស់ហើយគាត់ទៅសារដល់ Michael Antonio បាទគឺ Declan Rice បាទសិតតែជាកីឡាករដែលល្អមែនតើនៅក្នុងការប្រកួតនេះតែម្ដង មួយទៀតបាទគេសង្កេតឃើញបាទគឺមហាសដ្ឋីលោកថុតបូលីបាទគឺដែលជាម្ចាស់ក្លឹបរួមរបស់ក្រមតោខៀវឆៃស៊ីបាទឃើញថាសម្រាប់បាទគឺបាទឆៃស៊ីឲ្យបានចំណាយទឹកប្រាក់រហូតដល់ទៅ323លានផោនកាលពីខែមករាកន្លងមកនេះបាទគេបាទគឺសង្កេតឃើញលោកបាទគឺពាក់មួកបាទគឺមានបងក្រមាររបស់ឆៃស៊ីក្នុងក្លឹបឫត្រីមួយបាទគឺកន្លងមក បាទធ្វើឲ្យគេមានការចាប់អារម្មណ៍ខ្លាំងមែនទែនបាទសម្រាប់បាទគឺក្រុម Chelsea តែម្ដងហើយមួយទៀតបាទគឺតាក់ទងនឹងលោក Graham Potter ដែរបាទឃើញថាពេលនេះពិបាករើសហ่ะកីឡាកររបស់គាត់បាទឃើញថាគាត់តែអ្នកគេឲ្យថាឈុតធំរបស់គាត់31អ្នកហើយឥឡូវនេះគាត់កាត់នៅ25អ្នក25អ្នកគាត់យកតែអាយុក្រោម22ឆ្នាំក្មេងៗ ហើយអូពិបាករើសមែនតែនឆែស៊ីពិបាកនិយាយបាទពិបាកនិយាយបាទស្មុគស្មាញមែនតែននៅពេលនេះតែម្ដងមួយទៀតបាទគឺស្រីប្រកាន់ប្រុសប្រកាយទៀតហើយបាទគឺកីឡាករម៉ារ៉ុកបាទគឺអាក្រាប់ហាគីមីនោះត្រូវបានស្ត្រីសិលចិត្តម៉ារ៉ុកបាទគឺផ្ដឹងថាបានចាប់រំលោភនៅក្នុងផ្ទះបាទយើងទៅមុខទៀតទៅតារាបាទយើងទៅដល់ព័ត៌មានចិត្តចុងក្រោយមួយទៀតហើយបាទគឺឥឡូវទៅចុងក្រោយកំអស់មកបាទហាឡែន ហើយឡើយនឹងទទួលបានកញ្ចប់ទឹកប្រាក់បាទគឺអឺប្រហែលជា20លៀនបាទគឺស្មើនឹង24ដុល្លារគាត់ពាក់ស្បែកជើងម៉ាក Nike ហ្នឹងបាទបើប៉ះសិនបើគាត់យល់ព្រមប៉ុន្តែឥឡូវហ្នឹងបាទគឺមាន Adidas មាន Puma បាទគឺអឺដែលកំពុងគាត់ដែលកំពុងតែប្រះប្រះអញ្ចឹងយើងរង់ចាំជាបន្តទៀត អកុសលបាទរឿងរាវកលាព្រឹកនេះបានឈៀមមកដល់ទីបញ្ចប់ហើយយើងត្រូវហាត់ប្រាទាំងអស់គ្នាដើម្បីសុខភាពរាងកាយមាំមួនហើយក៏សូមអរគុណបាទគឺដល់ Home Sport ដែលបានផ្តល់សម្ភារសម្លៀកបំពាក់កលាដ៏ស្អាតស្អាតសម្រាប់ខ្ញុំបាទផងដែរបាទបាទសូមអរគុណច្រើនបាទពីកម្មវិធីរបស់យើងនៅពេលនេះសូមពេស្ប្រាក់តិចសិននៅពេលក្រោយទូរទស្សន៍ស្និទ្ធជននឹងបានតាមដាននៅព័ត៌មានសិល្បៈកំសាន្ត